กองทัพโหดจริงค่ะ สั่งเคอร์ฟิว 4 อำเภอ จับเขมรส่งกลับประเทศ หลังชัดเจนเลี้ยงไม่เชื่องแฝงตัวเป็นไส้ศึกค่ะ ชาวเขมรจำนวนกว่า 1,000 คนนะในพื้นที่ตลาดโรงเกลือ แห่กันทยอยเดินทางกลับประเทศกัมพูชา ตรงจุดผ่านแดนด่านบ้านคลองลึกจังหวัดสระแก้ว หลังจากที่ไทยประกาศเคอร์ฟิว 4 อำเภอจังหวัดสระแก้ว โดยมีทหารพรานกองกำลังบูรพาและตำรวจ ตรวจเข้มก่อนผ่านจุดผ่านแดนค่ะ โดยชาวเขมรนะก็บอกกันว่า ต้องการจะรีบเดินทางกลับบ้านเกิด เนื่องจากกังวลต่อสถานการณ์เหตุการณ์ปะทะกันชายแดนจังหวัดสระแก้วนะคะ จะกลัวจะรุนแรงขึ้น ก็เลยกลัวมันจะมีส่งผลต่อชีวิตชาวกัมพูชาที่อยู่ในฝั่งไทย ก็สังคมไม่ค่อยยอมรับนะคะ ซึ่งเรื่องนี้ค่ะเพจกรุงเทพวันนี้เนี่ยได้มีการลงคลิปพร้อมข้อความระบุบอกว่า คืนวันที่ 10 ธันวาคม 2568 เขมรจำนวนมากในตลาดโรงเกลือและในอำเภออรัญญประเทศ ถูกทหารไทยขับไล่ออกจากพื้นที่ เพราะว่าเป็นภัยต่อความมั่นคงในการปฏิบัติการทางทหาร ทั้งนี้ค่ะ พบว่าตั้งแต่ช่วงเย็นจนถึงค่ำยังมีชาวกัมพูชาเดินทางกลับประเทศอย่างต่อเนื่องค่ะ បាទសរុបនឹងជម្រាបសួរបាទប្រិមិត្តបាទសូមធ្វើការផ្សាយផ្ទាល់សារជាថ្មីបាទនៅយប់បាទម៉ោង7:30នាទីបាទថ្ងៃទី បាទថ្ងៃទី10បាទខែធ្នូឆ្នាំ2025ហើយគឺឃើញវត្តមានរបស់ឯកឧត្តមបណ្ឌិតប៉ាន់ខែមន្ថនបាទប្រធានក្រុមការងាររាជរដ្ឋាភិបាលបាទចុះជួយមូលដ្ឋានក្រុងប៉ោយប៉ែតបាទដែលលោកយកចិត្តទុកដាក់និងបាទរងចាំទទួលស្វាគមន៍ទៅដល់បងប្អូនអាជីវករបាទដែលត្រូវបញ្ជូនតាមច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតបាទនៅបាទល្ងាចយប់ថ្ងៃនេះផងដែរប្រិមិត្តបាទឃើញហើយបាទគឺឯកឧត្តមញញឹមញញែមែនតើបាទឡាយបាទក៏សូមជួយ share និងចែករំលែកបាទម្នាក់មួយបងប្អូនប្រិមិត្តបាទសូមជួយ share និងចែករំលែកម្នាក់មួយបាទយើងឃើញហើយបាទមានវត្តមាននៅខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតប៉ាន់ខែមថនបាទក៏ដូចជាអាជ្ញាធរមូលដ្ឋានបាទកងកម្លាំងបាទចម្រុះចុះដើម្បីរងចាំទទួលស្វាគមន៍បងប្អូនបាទពលករក៏ដូចជាអាជីវករយើងបាទជាច្រើនមែនទែនដែលកំពុងតែមកបាទពីប្រទេសថៃតាមច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតបាទហើយអាដាមល្ងាចនេះបាទទោះជានឿយហត់យ៉ាងណាបាទក៏មិនត្អូញត្អែក៏មិនមុខក្រៀមទេបាទគឺអាដាមញញឹមជាប់បាទដោយឃើញបងប្អូនពលកររបស់យើងបងប្អូនអាជីវកររបស់យើងពេលដែលវិលត្រឡប់មកទឹកដីនៃប្រទេសកម្ពុជាវិញបាទគឺពួកគាត់ម្នាក់ៗសប្បាយចិត្តបាទរំភើបមែនទែនប្រិមិត្តបាទពួកគាត់ម្នាក់ៗសប្បាយចិត្តមែនទែនបាទសូមជួយ share ម្នាក់មួយបងប្អូនយើងបាទគឺច្រើនអ្នកមែនទែនបាទកតុងពាន់អ្នកបាទកតុងពាន់អ្នកបងប្អូនបាទគឺច្រើនមែនទែនបងប្អូនប្រិមិត្តណាបាទតាមច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតបាទស្អែកយើងមិនទាន់ដឹងទេអ្វីដែលដឹងយើងដឹងថ្ងៃនេះបាទគឺមកច្រើនមែនទែនបាទកតុងចូលកតុងពាន់អ្នកជាងបងប្អូនបាទនេះជាទិដ្ឋភាពផ្ទាល់ហើយសូមជួយ share ចែករំលែកផងប្រិមិត្តបាទយើងឃើញវត្តមានរបស់ឯកឧត្តមប្រិមិត្តបាទគឺអាជីវករយើងគាត់សប្បាយចិត្តនិងរំភើបមែនទែន។ បាទពេលដែលឃើញវត្តមានរបស់ឯកឧត្តមរងចាំទទួលបាទពួកគាត់ក៏ដូចជាពេលដែលបានចូលមកដល់ទឹកដីនៃប្រទេសកម្ពុជារបស់យើងវិញបាទពេលដែលចូលមកដល់ទឹកដីកំណើតរបស់យើងបាទគឺគាត់ម្នាក់ម្នាក់សប្បាយចិត្តមែនទែនប្រិយមិត្តណាបាទសប្បាយចិត្តមែនទែន គាត់ឲ្យចេញមក បាទសូមជួយ share មួយបងប្អូនបាទជួយ share មួយបាទទស្សនភាពអឺបងប្អូនជាពលរដ្ឋខ្មែរយើងដែលជាអាជីវករក៏ដូចជាពលករបាទគឺត្រូវបានបញ្ជូនមកកម្ពុជាវិញបាទតាមច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតបាទដែលតាំងពីល្ងាចបាទម៉ោង5ជាង76មកម្លេះរហូតដល់ម៉ោងស្មាននេះក៏នៅមិនទាន់អស់ទេហើយឯកឧត្តមបណ្ឌិតប៉ាន់ខេមថនបាទលោករងចាំទទួលស្វាគមន៍បងប្អូនយើងបាទទាំងទឹកមុខញញឹមញញែមបាទពេលដែលឃើញបងប្អូនយើងគាត់ញញឹមញញែមមកដល់ស្រុកកំណើតបាទឯកឧត្តមប្រធានបាទទោះជានឿយហត់យ៉ាងណាបាទក៏មិនរុញរាដែរបាទគឺដើម្បីឃើញទឹកមុខបងប្អូនអាជីវកររបស់យើងញញឹមញញែមអញ្ចឹងទៅគឺឯកឧត្តមបាទគឺរំភើបហើយត្រេកអរញញឹមដូចបងប្អូនយើងចឹងដែរ តាមមើលប៉ាទៅ បាទជួយ share មួយបងប្អូនបាទជួយ share ចូលរួម comment ទាំងអស់គ្នាបាទហើយមិនដឹងជាបងប្អូនកូនចៅអ្នកណាខ្លះទេបាទមកហើយណាបាទបងប្អូនយើងដែលមានការព្រួយបារម្ភថាបងប្អូននៅក្នុងតាថៃនៅក្នុងលង្គឺអីបាទឥឡូវពេលនេះគឺពួកគាត់មកហើយបាទយើងឃើញហើយបាទគឺពួកគាត់មកហើយណា ឯណាគាត់ បាទច្រើនមែនតើបងប្អូនយើងបាទគឺរហូតតាំងពីល្ងាចមកបងប្អូនបាទចូលកតុងពាន់អ្នកជាងបាទចូលកតុងពាន់អ្នកជាងបាទចូលកតុងបាទបាទហើយបាទគឺអាជីវករបងប្អូនជាពលរដ្ឋខ្មែរយើងសប្បាយមែនតើបាទពេលរំភើបបាទពេលដែលបានមកដល់ទឹកដីកំណើតបាទដល់ទឹកដីកម្ពុជារបស់យើងវិញអូនจะដល់តាមក្នុងបាទសូមជួយ share ម្នាក់មួយប្រិមិត្តបាទជួយ share ចែករំលែកម្នាក់មួយបាទនេះទស្សនភាពបងប្អូនណាបាទទស្សនភាពទាំងស្រុងដែលខ្ញុំបាទកំពុងតែធ្វើការផ្សាយផ្ទាល់បាទនៅច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតតែម្ដងឃើញហើយហើយគុំ ចាំមើលទៅនេះសិន បាទបងប្អូនក៏សូមជួយ share និងចែករំលែកអ្នកមួយបាទយើងឃើញហើយប្រជាពលរដ្ឋលោកសប្បាយចិត្តណាស់បាទលោកត្រេកអរណាស់បាទលោកញញឹមបិទថ្មិញមិនចិត្តទេបាទពេលដែលបងប្អូនពលករខ្មែរយើងវិលមកដល់ប្រទេសកម្ពុជារបស់យើងវិញបាទជួយ share ម្នាក់បងប្អូនជួយ share ម្នាក់មួយបាទជួយ share ចែករំលែកម្នាក់មួយជួយ share ចែករំលែកម្នាក់មួយបាទគឺគាត់សប្បាយចិត្តតែពេលដែលគាត់មកដល់បាទទឹកដីនៃប្រទេសកម្ពុជាយើងវិញហើយក៏ឃើញវត្តមានផ្ទាល់របស់ឯកឧត្តមបណ្ឌិតប៉ាន់ខេមបន្ថនបាទរងចាំទទួលពួកគាត់តាំងពីល្ងាចរហូតដល់ម៉ោងស្មាននេះបាទក៏នៅតែចាំទទួលស្វាគមន៍បងប្អូនអាជីវករក៏ដូចជាពលកររបស់យើងយ៉ាងកក់ក្ដៅដូចគ្នាផងដែរបាទចាំទទួលពួកគាត់បាទយ៉ាងកក់ក្ដៅអត់ទេគេឲ្យតាមនេះពួកគេកត់ឈ្មោះឲ្យគេដោះស៊ីមចេញដោះស៊ីមយើងពួកយើងដែលយើងដាក់ស៊ីមអញ្ចឹងយើងគេត្រូវដោះចេញបាទជួយ share ចែករំលែកបងប្អូនប្រិមិត្តបាទបាទបាទប្រិមិត្តបាទយើងឃើញហើយបាទដឹកនាំបាទដែលតែងតែយកចិត្តទុកដាក់ជាមួយប្រជាពលរដ្ឋបាទជាមួយនឹងបងប្អូនពលករបាទតែងតែមានវត្តមានបាទរបស់ឯកឧត្តមបណ្ឌិតប្រធានហើយប្រជាពលរដ្ឋបាទសប្បាយចិត្តបាទរំភើបបាទពេលដែលឃើញវត្តមានរបស់ឯកឧត្តមបណ្ឌិតបាទរងចាំទទួលស្វាគមន៍បាទទាំងទឹកមុខញញឹមបាទទៅរកបងប្អូនដែលវិលមកទឹកដីនៃប្រទេសកម្ពុជារបស់យើង។ បាទបងប្អូនបាទសូមជួយ share ម្នាក់មួយផងបាទជួយ share ម្នាក់មួយបងប្អូនណាឲ្យឃើញពីទស្សនវិជ្ជាបាទនៅច្រកទ្វារអន្តរជាតិក្រុងប៉ោយប៉ែតបាទប្រជាពលរដ្ឋធ្វើជាអាជីវករបាទរាប់រយរាប់ពាន់នាក់ដែលបានវិលមកកម្ពុជាយើងវិញបាទទាំងទឹកមុខញញឹមញញែមបាទសប្បាយរីករាយបាទពេលដែលមកដល់ទឹកដីនៃប្រទេសកម្ពុជារបស់យើងដែលជាទឹកដីកំណើតបាទសូមជួយ share ម្នាក់មួយបងប្អូនប្រិយមិត្តបាទជួយ share ចែករំលែកម្នាក់មួយបងបាទយើងឃើញហើយបាទជាពលរដ្ឋបាទគោរពស្រឡាញ់ស្វាគមន៍បាទគោរពស្រឡាញ់មែនទែនបាទឃើញវត្តមានឯកឧត្តមដែលមានវត្តមានរងចាំទទួលពួកគាត់បាទពួកគាត់សប្បាយចិត្តបាទដំប្រធានសប្បាយចិត្តមែនទែនបងប្អូនពេលដែលឃើញបងប្អូនពេលដែលឃើញបងប្អូនពលកររបស់យើងគាត់វិលមកស្រុកកំណើតបាទវិលមកដល់ទឹកដីនៃប្រទេសកម្ពុជារបស់យើងវិញហើយពួកគាត់ម្នាក់ម្នាក់បាទទឹកមុខញញឹមញញែមចែសុំស៊ូមួយចែសប្បាយចិត្តទេពេលដែលបានមកវិលមកដល់ទឹកដីយើងវិញណាសប្បាយចិត្តណាស់ណាបាទសប្បាយចិត្ត ก็ต้องบอกนะคะว่ากลับได้ก็ดีกองทัพเนี่ยจะได้เดินหน้าเต็มที่ไม่ต้องห่วงหน้าพะวงหลังหมดปัญหาไส้ศึกไปในตัวค่ะ